សូមប្រុងប្រយ័ត្នចំពោះភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែសីហាក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី9ខែសីហាឆ្នាំ2022បានជូនដំណឹងស្តីពីអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ខែសីហាឆ្នាំ2022នៅចន្លោះថ្ងៃទី10ដល់ថ្ងៃទី13ខែសីហាកម្ពុជាទទួលរងឥទ្ធិពលជ្រលងនៃប្រព័ន្ធសម្ពាធទាប ITCZ អូបន្លាយកាត់លើភាគខាងជើងប្រទេសថៃឡាវវៀតណាមរួមជាមួយនឹងឥទ្ធិពលព្យុះទី7ឈ្មោះមូឡេដែលមានដំណើរឆ្ពោះទៅភាគខាងជើងនៃប្រទេសវៀតណាមនៅថ្ងៃទី11ខែសីហាឆ្នាំ2022នៅអំឡុងនេះខ្យល់មូសុងនិរដីបក់ខ្លាំងមកលើតំបន់មាត់សមុទ្របន្ទាប់ពីនោះកម្ពុជាទទួលរងឥទ្ធិពលពីច្រឡងសម្ពាធទាបឥណ្ឌូនិងខ្យល់មូសុងនិរដីស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេនិងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមក្នុងនោះអាចភ្លៀងបង្គួរដោយអន្លើនិងលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់កំពង់រៀបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេនិងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅចន្លោះថ្ងៃទី10ដល់ថ្ងៃទី12ខែសីហានឹងអាចមានភ្លៀងធ្លាក់ច្រើនដែលជាហេតុធ្វើឲ្យផ្នែកមួយចំនួននៅក្នុងភូមិសាស្ត្រខេត្តកោះកុងនិងខេត្តព្រះសីហនុអាចប្រឈមចំនួនទឹកភ្លៀងមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍